ណាមើលដៃគាត់ឡើងសុះបងអើយលោកយាយអើយលោកយាយបងប្អូនអើយមើលណាអូយលោកបាយលោក នៅនេះនៅនេះឲ្យដល់ថ្ងៃក្តៅឯងមកដល់ពេលថ្ងៃក្តៅមកណាប់ទៅ មកអ៊ំមកអ៊ំមកអូលោកបាយលោកព្រះហើយលោកព្រះ គួរអាណិតគាត់មែនតើសង្វេគខ្លាំងណាស់គាត់ត្រូវអត់មានកន្លែងស្នាក់នៅទេគាត់មកត្រូវស្នាក់នៅវត្តចឹងហើយមើលសភាពគាត់ចុះគឺគាត់ដេកនៅនឹងមួយកន្លែងហ្នឹងហើយបើរុយវិញនិយាយពីរុយហ្មងមករោមហ្មងរោមឡើងអូហ្មងមើលដល់ថ្នាក់គេយកអាប្រដាប់បិទរុយប្រដាប់បិទរុយហ្នឹងយកមកដាក់នៅកន្លែងគាត់នៅសារុយមករោមគាត់ច្រើនពេកហើយឥឡូវយើងចង់ដឹងថាម៉េចជីវិតគាត់មិនបានគាត់ត្រូវធ្លាក់ខ្លួនអីមកនៅអីដល់ថ្នាក់ហ្នឹងអញ្ចឹងឥឡូវយើងទៅមើលតទៀត អូយបងហើយបងបងបង លឺអីលឺលោកគ្រូហៅអី ជំរាបសួរបងអូយហាអូយលោកបាយលោកបងប្អូន ចាំចាំ ហើយ បា បងប្អូនមិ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 នចាំបាច់ទេមកអ៊ំមិនចាំបាច់លើកទេមកអ៊ំ គ្រប់ជើងខាងនោះទៀតលោក អូយមើលរុយបងប្អូនហើយមើលរុយជំរាបសួរមកអ៊ំអ៊ំទាំងអស់គ្នាបាទអូយហើយចុះនៅអញ្ចឹងយូរហើយទៅនៅមកយាយ ទៅហើយមិនទៅដើររួចណោះ មកអ៊ំយ៉ាជន់យ៉ាជន់មកអ៊ំអ៊ំមិនអញ្ជើញមកនេះមកមកអ៊ំហើយគាត់នៅនឹងយូរហើយឯង នៅចាយ អូអញ្ចឹងមានន័យ ចាយទេ អញ្ចឹងមានន័យ ណាពួកខ្ញុំអ្នកលៀងចានវត្តខ្ញុំដឹងហ្នឹងហ្នឹង អូអញ្ចឹងមានន័យថាគាត់នៅក្នុងវត្តនេះយូរហើយប៉ុន្តែគ្រាន់ថាពីចែកដីមកចលាឆាន់ទៅពីចលាឆាន់មកចែកដីទៀតទៅ ឯងចូលដល់កន្លែងហ្នឹងណា អញ្ចឹង កន្លែងហ្នឹងឥឡូវមេឃៀងទឹក មិនដឹងថាគ្រួសារគាត់អីហ្នឹងនៅណានៅណីទេគាត់មកនៅវត្តហ្នឹងយូរហើយនេះពេលរួមទៅគឺពិបាកហ្មងតែឯងអីតែឯងហើយហើយមើលសភាពគាត់ទៅគឺអូយពិបាកភ្នែកមើលខ្លាំងណាស់វេទនាខ្លាំងមែនតែនហ្មងអាហ្នឹងបានអ្នកស្រុកអ្នកភូមិអ្នកដែលយាយយាយគាត់មកលាងចាននៅវត្តអីគាត់ចេះតែជួយមើលចេះតាមឡាប់ចេះជួយយកអាសាអញ្ចឹងណាទាំងគេទាំងយើងឃើញអញ្ចឹងហើយវាអាណិតអាណិតខ្លាំងមែនតែនហ្មង និយាយឲ្យនិយាយឲ្យ ហើបលេងរួច និយាយឲ្យស្រួលស្ដាប់ទៅកន្លែងហ្នឹងក៏ក្រិចដោះគាត់នៅនេះហ្នឹងវាយូរយ៉ាងដែរហើយប៉ុន្តែគាត់ថាគាត់ចេញពីមួយទៅមួយចេញពីមួយទៅមួយហ្នឹងបំលាស់ទេប៉ុន្តែបំលាស់តែក្នុងវត្តហ្នឹងទេបាទបាទអញ្ចឹងដោយសារអីបាទហើយអូយហើយចុះផ្ទះគាត់នៅណាមកអ៊ំ មានផ្ទះហើយណា ហើយចុះកូនចៅអី អត់មាន អត់មានកូនចៅទៀត ចា អូយបងហើយបងហើយចុះឥឡូវហ្នឹងគាត់អូយមើលម៉ែបងប្អូនអើយមើលណាមើលដៃគាត់ឡើងសុះបងអើយលោកយាយអើយលោកយាយបងប្អូនអើយមើលណា ចង់និយាយពីពិតកែទៀតកែនឹងចាស់ណាហើយតោតកង់ ម៉ូតូដឹកកង់ហ្នឹង ចា អញ្ចឹងពេលសុំបានឯបានទៅក៏គេយកទៅហាឥឡូវនេះ តំគេដល់គេលេងមកទៀត មានន័យថាធ្វើលេងការទេណា ចា អញ្ចឹងមានថាអស់ប្រយោជន៍ អត់យ៉ាគេលេងមកទៀតណា អស់ប្រយោជន៍អូបងហើយបង មិនដឹងថាជាកម្មពីអីទេមានប្តីដែរតែប្តីហ្នឹងដូចគេនិយាយចឹងថាគិតតាពីប្រយោជន៍ការគាត់នៅមានកម្លាំងមាំទាំគាត់ធ្វើការងារបានគាត់រកលុយបានគឺនៅមករកគាត់ដើម្បីបានផលប្រយោជន៍ពីគាត់ចឹងយកលុយយកកាក់ចឹងដល់ពេលគាត់ឈឺទៅគាត់លំបាកទៅអត់មានធ្វើការអីរកលុយបានគឺបោះបង់គាត់ចោលមកចិត្តនេះមិនដឹងថាចិត្តគាត់គិតអីទេហើយមិនដឹងថាសាងពីអីទេអត់មានចិត្តសំណោះអាឡោះអាល័យស្រឡាញ់ប្រពន្ធអីបន្តិចណាមកគឺមកនឹងមកដើម្បីតែផលប្រយោជន៍មកដល់ពេលអត់មានផលប្រយោជន៍គឺបោះបង់គាត់ចោលមកមើលឲ្យគាត់នៅយូរនៅវត្តគឺមើលសភាពគាត់ដែងចុះបងប្អូនពិបាកភ្នែកមើលមែនតើហើយបើរុយវិញអូយរុយរោមហ្មងហើយអានឹងបើអ្នកគេដែលគេស្អប់ខ្ពើមអីចឹងចឹងគឺគេអត់ហ៊ានទៅចិត្តទេព្រោះអីវាលក្ខណៈថាវាមានមេរោគហើយវារៀងនេះដែរអញ្ចឹងបងប្អូន បង នឹងយើងបីដែរចឹងដឹងពីលឺ ឈ្មោះអីដែរបង ហារតនា រតនា ចារតនា អើយបងអើយ ហាហារតនា ហារតនា ចា ហើយបងមកខំឡើងសងឲ្យបងអើយបងហើយអត់មានមុងទេ អត់មាននឹងទេបងប្អូនហើយគាត់កើតគេទឹក អត់មានអ្នកចង អត់មានអ្នកចងឲ្យ មកចឹងស្លៀកចងតែមកផ្លែខ្សែតែបើតែពី ឥឡូវចេះទៅយើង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 ចងទុកចោលហ្នឹងហ្មង ចាហ្នឹងចង យើងមិនចាំបាច់ស្រាយវិញ ហើយអត់មានកន្លែងគាត់ដេកថាយប់ឡើងអីអត់មានមុងអត់មានអីទៀតអូយមុខខំនឹងយ៉ាងណាតាមគាត់ឈឺទៅជាជំងឺអីធ្ងន់លើសនឹងទៀតទៅមិនទៅវាអត់មានអ្នកជួយមើលមានអ្នកអីហ៎បងប្អូនចឹងខ្សែជីវិតនឹងយើងម្នាក់ម្នាក់ពេលខ្លះយើងគិតថាជីវិតយើងរាល់ថ្ងៃប៉ុណ្ណឹងពេលយើងជិបຕົកលំបាកអីមួយយើងគិតថាខ្លួនឯងពិបាកវេទនាណាស់តែដល់ពេលយើងក៏លេចទៅមើលខ្សែជីវិតរបស់អ្នកផ្សេងដែលគេពិបាកជាងយើងទៀតមិនយើងដឹងថាអឺមានគេពិបាកពិបាកជាងយើងទៀតអញ្ចឹងពេលយើងគិតថាជីវិតយើងពិបាកអីយើងកុំអាលបាក់ទឹកចិត្តណាព្រោះអីលើលោកហ្នឹងវាមិនមែនថាវាពិបាកតែយើងទេអ្នកណាក៏គេមានរឿងពិបាករៀងរៀងខ្លួនគេដែរគ្រាន់តាមកម្រិតផ្សេងផ្សេងគ្នាអញ្ចឹងដូចខ្សែជីវិតរបស់អ៊ំនេះអញ្ចឹងមើលខ្សែជីវិតគាត់ពិបាកយ៉ាងណាគាត់រស់នៅតែឯងអញ្ចឹងឈឺថ្កាត់អីក៏គ្មានអ្នកមកជួយមើលទេដែរ អញ្ចឹងចាំយើងឥឡូវបន្តិចទៀតយើងជួយគ្នាចងហ្មងទៅ ណៃហ្នឹងអាកែទៅណាថ្ងៃមកបីចេញចេញ មិនបាច់ស្រាយទេ នៅថ្ងៃចាំមកដល់ឥឡូវថ្ងៃដល់មកដល់ ហើយខាងណាខាងណាដាក់ដាក់ដាក់រួយលើឲ្យហ្នឹង ខ្ញុំ អូ អានេះតែមកបីអីខ្ញុំថ្ងៃមកអ៊ំខ្លាំងពេកខ្ញុំ ដាក់ឲ្យទៅហើយចុះនំចុះណែកទឹកនេះបងប្អូនយើងអ្នកក្បែរក្បែរហ្នឹងគេយកមកជូនទៅ ខ្ញុំយកឲ្យហើយមីមួយនោះយកឲ្យ ដៃនេះតែថ្ងៃខ្ញុំឲ្យ ហើយពួកគាត់ធំហ្នឹងគាត់តែគាត់កើតទាយទឹកហ៎ កើតទាយទឹក កើតកើតទាយទឹកចុះកើតអីទៀតទេមកអ៊ំបាត់នេះឬអីទៀតទេ អត់មានអីទៀតទេ អញ្ចឹងមានន័យថាមានទៀតតែក៏យើងអត់ដឹង យើងអត់ដឹងចា យើងអត់ដឹងដោយសារយើងអត់ពិនិត្យទៅហ្នឹង អត់ពិនិត្យ អូ អត់មានទៅពេលកើតអីអី បងបងរតនាអូយចុះមិនក៏មិនទៅពេទ្យបងកាឈឺតិចតិច បញ្ហាក្រពះ បើគាត់អត់អឺនិយាយថាបើអត់មានលុយអត់មានកាក់អីផងនឹងបងប្អូនចឹងគាត់ទៅពេទ្យមិនចឹងមានតែសុំជំនួយពីបងប្អូនហ្នឹងឯងបើអត់មានលុយកាក់ផងទៅពេទ្យក៏មិនកើតគ្មានអ្នកជួយមើលថែគ្មានអ្នកជួយទំនុកបំរុងទៀតគិតទៅគិតទៅទឹកចិត្តនេះដឹងនិយាយមានពាក្យនិយាយថាម៉េចប្តីដល់ពេលប្រពន្ធនៅមានកម្លាំងធ្វើការបានមករកប្រពន្ធតែដល់ពេលអស់ផលប្រយោជន៍លែងមានកម្លាំងលែងមានធ្វើការធ្វើអីលែងមានលុយលែងអីទុកគ្នាចោលហ្មងចង់ឈឺថ្កាត់ចង់មិនមិនទៅក៏អត់ខ្វល់ហ្មងឥឡូវវីដេអូនេះមានតែប៉ុណ្្នេះទេបងប្អូនគឺបើបងប្អូនបានមើលចប់ហើយសូមជួយចុច like និង Subscribe ឲ្យនាងខ្ញុំអ្នកមួយផងអរគុណ